ទៅវិញអស់ហើយខោសហហាគ្នាទៅចូលមកកម្មហាកាន់ឈ្មោះThank you.
តាមនោះណាទៅខាងពុកគេមកនេះរួចទេមកទៅដាក់អារេនៅមួយមួយហើយស្ទើរចាំតានេះចាំមេហើយចាំជូនមួយអញទៀតអញត្រូវឲ្យតាមហើយណាទៅទៅខាងហ្នឹង